ខ្លាំងមែនក្រុមចោប្លន់ប្រដាប់អាវុធបានចូលប្លន់ធនាគារ RAB Indochina ទាំងកណ្ដាលថ្ងៃត្រង់និងកណ្ដាលទីក្រុងបាទមិនមែនកណ្ដាលទេនៅជ័យក្រុងដែរបាទកណ្ដាលក្រុងនៅឯវត្តភ្នំបាទកណ្ដាលប្រទេសបងកណ្ដាលប្រទេសបាទហើយកណ្ដាលប្រទេសខំទៀតកណ្ដាលប្រទេសនៅកំពង់ធំហ្នឹងហើយនេះចំណុចកណ្ដាលបាទឥឡូវថាតើកណ្ដាលក៏កណ្ដាលដែរឲ្យតែពេញបាទក្នុងនេះពេញបាទក្រុមចោរប្រដាប់អាវុធមួយក្រុមបាទផ្លើមធំហ៊ានចូលភ្ជង់ប្លន់យកលុយក្នុងធនាគារ RAB Indochina ទាំងកណ្ដាលហើយត្រង់នៅផ្លូវម៉ៅសេតុងខណ្ឌចំការមនបាទហេតុការចោរប្លន់ដល់ក្រៅក្រុងភ្នំពេញមួយនេះបានកើតឡើងកាលពីម៉ោង 12:30 ថ្ងៃត្រង់បាទថ្ងៃទី23ខែសីហានេះបាទស្ថិតនៅតាមបណ្ដោយផ្លូវម៉ៅសេតុងសង្កាត់ទំនប់ទឹកខណ្ឌចំការមនរាជធានីភ្នំពេញប្រពន្ធព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាព័ត៌មានកើតហេតុបានឲ្យដឹងថាបាទព័ត៌មានយើងបាទបានឲ្យថាលោកចន្ទថាហើយនិងលោកសុវិនបាទបានចុះទៅផ្ទាល់បាទតាមមុនពីកើតហេតុបានឃើញក្រុមជនសង្ស័យមួយក្រុមមានគ្នាប្រហែលជា5នាក់ស្លៀកពាក់ជាឯកសណ្ឋានជាកងកម្លាំងប្រដាប់អាវុធបាទដោយក្នុងដៃបាទអ្នកទាំងនោះបាទគ្រប់ដៃបាទសិតតែមានអាវុធខ្លីទាំងអស់បាទបានដើរចូលក្នុងធនាគារ RHB Indochina បាទ RHB Indochina ហើយបានដកកម្លាំងខ្លីគ្រប់ដៃមកភ្ជង់សន្តិសុខនៅបុគ្គលិកនៅក្នុងធនាគារប្លន់យកលុយអស់ប្រមាណប្រហែល70,000 ដុល្លារហើយក៏នាំគ្នាជិះម៉ូតូរត់គេចខ្លួនបាត់ដោយសុវត្ថិភាពបាទនេះជាតំណងបឋមឯងបាទចា៎ហើយយើងក៏មិនប្រកាសថាប្រមាណពិតប្រកបដែរបាទពួកសមាជិកពោតស្រាវជ្រាវភ្លាមៗនោះដែរកម្លាំងនគរបាលប៉ោះទំនប់ទឹកនិងកម្លាំងនគរបាលខណ្ឌចំការមនក៏បានដេញស្កាត់គ្រប់ចោររហូតដោយមានការសង្ស័យលើយុវជនម្នាក់និងចាប់វាខ្នោះទៅក្រោយយកមកសាកសួរនៅប៉ោះនគរបាលទំនប់ទឹកបន្តសន្និរងចាំការបើកការស្រាវជ្រាវបើគ្មានការពាក់ព័ន្ធក្នុងករណីប្លន់ធនាគារខាងលើនោះទេសមាជិកនឹងធ្វើការដោះលែងឲ្យត្រឡប់ទៅផ្ទះវិញតែបើសិនជាមានការពាក់ព័ន្ធបើសិនជាបពុះក្រុមចោរប្លន់ខាងលើសមាជិកនឹងចាត់ការតាមនីតិវិធីហើយងាយស្រួលតាមចាប់បពុះបន្តទៀតបាទដែលសម្រាប់ការងាយស្រួលសម្រាប់ការស្រាវជ្រាវរបស់សមាជិករហូតមកដល់ពេលនេះសមាជិកជំនាញគ្រប់ស្ថាប័នកំពុងតែបើកការស៊ើបអង្កេតនិងស្រាវជ្រាវនឹងតាមឆែកតាមប្រព័ន្ធកាមេរ៉ាសុវត្ថិភាពនិងស្នាមប្រយោលដៃដើម្បីស្រាវជ្រាវរកក្រុមជនសង្ស័យប្លន់បាទប្លន់ខាងប្រដាប់អាវុធខាងលើយកមកដល់នីតិតាមផ្លូវច្បាប់នៅពេលក្រោយទៀតបាទពិតជាគួរឲ្យបារម្ភមែនទែនបាទធនាគារនេះគឺធនាគារចិនណាអញ្ចឹងយើងមើលឃើញស្រាប់ហើយគឺគាត់ហ៊ានទៅប្លន់បានន័យថាគាត់ដឹងរឿងច្បាស់ហើយទៅនោះបាទមិនដែលសុកសុកដឹងថាលុយគាត់ទៅយកពីមុខនឹង100,000 ដុល្លារបានព្រាមព្រាមប្រហែលណាហ្នឹងប៉ុន្តែយើងក៏មិនអាចបន្ទោសបានថាយ៉ាងម៉េចដែរប៉ុន្តែអ្វីដែលសំខាន់នោះបាទចៅមានគម្រោងល្អរបស់វាដោយសារវាមើលឃើញអ្វីខ្លះតែពាក់ព័ន្ធនៅទីនោះគឺដូចហាក់បីដូចជាគ្មានគេថាសន្តិសុខអីពិបាកនឹងធ្វើការទេនិយាយចំទៅវាចូលទៅរុញនេះរុញនោះបាទចូលទៅលុតយកហ្មងបាទឃើញថាអ្វីដែលសំខាន់ឃើញទេបាទចាគឺចូលទៅភ្ជង់បាទរុញយកបាទគឺសាហាវរបស់គាត់បាទនេះពាក់ជាបាទផ្នែកសន្តិសុខទៀតនេះពាក់ចាចង់ថាវាជារឿងមួយគួរប្រួយបារម្ភអញ្ចឹងយើងសង្ឃឹមថាអញ្ញាញាធរដែនដីគ្រប់ដំណាក់ឋានៈលោកនឹងប្រកាសជាតាមប្រមាញ់ជនទាំងនេះបានងាយស្រួលបំផុតបាទទោះបីថាបាំងមុខពាក់ឃ្លុបតែប៉ិតអ្នកដែលចូលប្លន់ទាំងនោះគាត់ទៅចូលបបនោះគឺពាក់ឃ្លុបចា៎អញ្ចឹងធម្មតាបើសិនជាយើងឃើញគាត់ចូលពាក់ឃ្លុបគួរតែមានសារ៉ែនសុវត្ថិភាពធនាគារគួរឆ្លៃឆ្នៃអញ្ចឹងចា៎កាលណាចូលពាក់មួកឃ្លុបនៅចូលទៅក្នុងធនាគារគឺចុចសារ៉ែនសុវត្ថិភាពហ្មងគឺសារ៉ែនមួយមួយហ្នឹងគឺបានន័យថាបញ្ជាក់ទៅដល់សមាជិកនៅមូលដ្ឋានណាមួយឬក៏អាជ្ញាធរដែនដីណាមួយឲ្យគាត់ដឹងថាមានករណីប្លន់នៅធនាគារចា៎នេះគេហៅថារបៀបតនសម័យវាបញ្ជាក់ឲ្យឃើញថាអញ្ចឹងចា៎មើលគាត់ដឹងកន្លែងនេះគាត់ចូលទៅរុករើកន្លែងអស់ចា៎បាទអញ្ចឹងបានន័យថាមកយើងមិនដឹងថាមានរបៀបជាការគ្រោងទុកឬក៏យ៉ាងម៉េចទេប៉ុន្តែយើងគាត់នឹងគិតថាវាដូចជាចូលតាមលំដាប់មកគឺស្រួលពេកចា៎លោយមកដឹងក្លឹបលៀតបាទបាទ
bà rồi vô bà khuê vô giờ khuê giờ mà họ thua lấy bẹ mùa vật thì mà em hãy bẹ hai bài chỉ sân sọc smart kênh và này chà smart kênh tiền đó chắc là hiền và dù ấy giờ tôi bỏ nhầm tê thành chân thời mà khó nhầm thật sạp lâu ấy nó miền kia kia nó ca nó kéo lâu ạ và cứ chà và nó chăm khá hay tới nè khóng từ tranh từ dân ca làm nơi ca bỏ kia nó cứ ban từ giờ rồi luôn tại sao mà cái chập bàn mà nẹ nó cứ còn thì ca chuẩn sáng sai đi.